បាទជម្រាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube បាទថ្ងៃនេះផងដែរខ្ញុំលើកយកព័ត៌មានថ្មីមួយដែលមានខ្លឹមសារដូចតទៅចូលរួមរំលែកទុកអនុរដ្ឋលេខាធិការក្រសួងព័ត៌មានដែលត្រូវជាក្មួយរបស់លោកខៀវកញ្ញារិទ្ធបានទទួលមរណភាពហើយទាំងវ័យក្មេងដោយសារតែភ្នំពេញលោកផុសសវណ្ណអគ្គនាយកនៃអគ្គនាយកដ្ឋានសោតទូរទស្សន៍នៃព័ត៌មានបានបញ្ជាក់ប្រាប់ព័ត៌មានក្នុងស្រុកនៅមុននេះបន្តិចថាក្មួយបង្កើតរបស់លោកខៀវកញ្ញារិទ្ធក្រសួងរដ្ឋមន្ត្រីក្រសួងព័ត៌មានបានកាំងបេះដូងស្លាប់នៅព្រឹកថ្ងៃទី9ខែមេសាឆ្នាំ2019នេះក្មួយប្រុសរបស់លោកខៀវកញ្ញារិទ្ធដែលស្លាប់ខាងលើមានឈ្មោះនាមនៅបញ្ញាសិទ្ធិអនុរដ្ឋលេខាធិការក្រសួងព័ត៌មានក្នុងនោះដែរបើតាមលោករដ្ឋលេខាធិការក្រសួងព័ត៌មានបានបញ្ជាក់នៅលើ Facebook របស់លោកនាវនៅបញ្ញាសិទ្ធជាមន្ត្រីសកម្មម្នាក់របស់ក្រសួងព័ត៌មានវ័យក្មេងហើយលោកបានចូលរួមរំលែកទុក្ខជាមួយក្រុមគ្រួសារលោកនាវនៅបញ្ញាសិទ្ធផងដែរប្រិយមិត្តចង់ជ្រាបច្បាស់សូមទស្សនារូបភាពដូចខាងក្រោមនេះបាទសូមថ្លែងអំណរគុណនិងអរគុណប្រិយមិត្តដែលនិយមតាមដានព័ត៌មានតាមបណ្ដាញ YouTube សូមកុំភ្លេចចុច Like Subscribe និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗសូមអរគុណសូមជម្រាបលា